ok អញ្ចឹងដោយសារប្រភេទនាម saving card នេះការសំពុះនេះវាអត់មាន laminate គឺដើម្បីឲ្យផ្នែកខាងក្រោយនេះគឺយើងអាចវាយត្រាបានអញ្ចឹងបើក្នុងករណីដែលវាអត់មាន laminate តែតែយើងហែកនោះគឺវាហែកគឺអត់មានជាប់ laminate ទេណាឃើញតែសម្រាប់ទឹកថ្នាំនៃការបោះពុម្ពគឺច្បាស់ស្អាតមែនតើដោយឃើញក្នុងនេះអញ្ចឹងគូកាហ្វេដូងឬក៏ហូបអសតូចតូចអីគឺច្បាស់ស្អាតមែនតើអញ្ចឹងសម្រាប់អ្នកជំនាញដែលមានតម្រូវការអាចធ្វើការតំណក្រុម62 printing ហើយយើងបាន